បាទសួស្តីអ្នកគ្នាចឹងថ្ងៃនេះខ្ញុំមានរបៀបមួយในការលុប email ចេញពី website ណាដែលយើងគិតថាអត់ប្រយោជន៍ឬក៏ website ណាដែលគេគិតថា website ហ្នឹងមានករណីថាគេ hack អីចឹងទៅអញ្ចឹងដើម្បីលុបចូលក្នុង Gmail របស់យើងបានយើងក៏ចូលក្នុងកន្លែង app របស់យើងមក Google account ហើយអ្នកគ្នាយកថា manage your Google account បន្ទាប់ចុចបាត់ហ្នឹងហើយអ្នកគ្នាយកវាថា security ហើយអ្នកគ្នា scroll មកខាងក្រោមដើម្បីយកវាថា see all connection ពេលមកដល់ចុច see all connection នេះគឺជា website ដែលយើងបាន connect ជាមួយនឹង Gmail របស់យើងអូខេអញ្ចឹងដើម្បីលុបapp មួយណាចេញពី Gmail របស់យើងអ្នកគ្នាក៏ចុចចូលឈ្មោះ app របស់យើងដែលយើងចង់ delete មកឬក៏មួយទៀតយើងមាន function មួយគឺយើងសម្រាប់ search app ណាដែលយើងចង់លុបអញ្ចឹងបើសិនជាអ្នកនាងស្គាល់ឈ្មោះស្រាប់ចុច search មកលឿនតែបើសិនជាយើងថាអត់ស្គាល់ទេយើងចាំរូបភាពអ្នកនាងអាច scroll មកឧទាហរណ៍ដូច CapCut video editor នេះគឺខ្ញុំចង់លុបវាចេញយកក៏ចុចលើវាហើយអ្នកនាងនឹងឃើញថា delete all connection you have with CapCut video editor នេះតែកញ្ចុចលើនឹងមកហើយយកថា confirm ជាការស្រេចចឹងថា CapCut ដែលយើងបាន connect ជាមួយនឹងGoogle របស់យើងហ្នឹងជាមួយ Gmail របស់យើងហ្នឹងគឺបានលុបចេញពី Gmail របស់យើងហើយអូខេអញ្ចឹងវីដេអូនេះគឺបញ្ចប់ប៉ុណ្ណឹងហើយសង្ឃឹមថាអ្នកអាចប្រើប្រាស់តាមតម្រូវការរបស់អ្នកគ្នាអូខេបាយបាយអ្នកគ្នាជួបគ្នានៅវីដេអូក្រោយ